នៅកាលពីថ្ងៃទី2កក្កដាឆ្នាំ2024កន្លងទៅមហាជនអ្នកលេងបណ្ដាញសង្គម Facebook បានចាប់អារម្មណ៍និងចូលរួមជូនពរដល់កូនស្រីទី3របស់ប្រធានសមាគមសិល្បករខ្មែរលោកជំទាវអ្នកអង្ញាម៉ៃចំណាននិងអ្នកអង្ញាគិតមេងក្នុងឱកាសថ្ងៃកំណើតក្នុងនោះដែរលោកជំទាវអ្នកអង្ញាម៉ៃចំណាននិងអ្នកអង្ញាគិតមេងបានរៀបចំពិធីខួបកំណើតកូនស្រីទី3ឈ្មោះថាគិតស៊ូណាវីនទេវីអាយុ16ឆ្នាំយ៉ាងអធិកធមដោយមានការអញ្ជើញភ្ញៀវកិត្តិយសថ្នាក់ដឹកនាំនិងអ្នកសិល្បៈចូលរួមកម្មវិធីនៅឯសណ្ឋាគារលំដាប់ផ្កាយ5លើពីនេះទៅទៀតអ្វីដែលគួរឲ្យសរសើរកម្មវិធីខួបកំណើតរបស់កូនស្រីលោកជំទាវណៅញ៉ាម៉ៅចំណានមិនត្រឹមតែរៀបចំពិធីជប់លៀងនាពេលល្ងាចនោះទេពោលគឺនាពេលព្រឹកមុនពិធីជប់លៀងលោកជំទាវណៅញ៉ាម៉ៅចំណាននិងអ្នកអង្ញាគិតមេងបានរៀបចំពិធីចូលម្លប់តាមប្រពៃណីពេលកូនពេញវ័យ16ឆ្នាំទៀតផងយ៉ាងណាមិញមុនថ្ងៃខួបកំណើតកូនស្រីទី3មួយថ្ងៃលោកជំទាវអ្នកអង្ញាម៉ៅចំណាននិងកូនស្រីគិតស៊ូណាវីនទេវីបានចែកអំណោយដល់ពូពូនិងលោកតាលោកតាធាក់ស៊ីក្លូនៅសមាគមស៊ីក្លូកម្ពុជាផងដែរបាទហើយចំពោះអត្ថបទព័ត៌មាននេះដែរសូមចាប់តែប៉ុណ្ណេះឥឡូវយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្ថបទព័ត៌មានថ្មីមួយទៀតដែលនិយាយអំពីស្ងាត់អស្ចារ្យស្នេហ៍និងនិជើមួយស្របក់មាននីតាស្លៀកឈុតកូនក្រមុំគៀកដៃតារាចម្រៀងប្រុសយ៉ាងផ្អែមល្ហែមកាលពីកំឡុងឆ្នាំ2022កន្លងទៅមហាជនអ្នកប្រាប់ប្រាស់បណ្ដាញសង្គម Facebook បាននាំគ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីផ្ទុះរឿងអាស្រូវរវាងអតីតបេក្ខភាព Cambodia Idol រដូវកាលទី4មាសនីតានិងនាយចើមហើយគេចាំមើលថាការនោះក៏មានពាក់ព័ន្ធជាមួយអ្នកនាងសេងសខឹមដែលជាអតីតគូស្នេហ៍របស់នាយចើមផងដែររំលងបានប្រមាណឆ្នាំមកនេះមាននីតានៅតែបន្តប្រជែងយកប្រជាប្រិយភាពពីទស្សនិកជនបើទោះបីជានាងឆ្លងកាត់ព្យុះភ្លៀងក្នុងជីវិតប៉ុណ្ណាក៏ដោយត្បិតថាបរាជ័យក្នុងការប្រឡងកាលឆ្នាំនោះប៉ុន្តែក្រោយមកទៀតមាននីតាបានពង្រឹងសមត្ថភាពកាន់តែល្អប្រសើរជាងមុនហើយបានលេចមុខចូលរួមក្នុងកម្មវិធីប្រគំតន្ត្រីផ្សេងៗជាច្រើនងាកមកជីវិតឯកជនវិញមាននីតានៅតែរក្សាភាពស្ងៀមស្ងាត់មិនទាន់បង្ហាញមុខម្ចាស់បេះដូងឡើយដែលឡាយស្រាប់តែថ្មីៗនេះស្រីស្រស់មាននីតាបានស្លៀកសម្លៀកបំពាក់កូនក្រមុំជាមួយនឹង Mr. Y ដែលគេស្គាល់ថាជាអតីតតារាចម្រៀងមួយរូបនៅផលិតកម្ម Sunday រួចបានបង្ហើបនៅលើបណ្ដាញសង្គម Facebook ថាយើងនឹងដើរទៅមុខជាមួយគ្នាត្រឹម Mr. Y ចំណែកខាងប្រុសក៏បានលើកឡើងថាទាំងវើច្បាស់ជាងសម្ដីតបិតថារូបថតក៏ដូចជាពាក្យសម្ដីរបស់អ្នកទាំងពីរលើកឡើងហាក់ដូចជាគូស្នេហ៍កំពុងត្រៀមកាន់ដៃគ្នាចូលរោងការឆាប់ៗក៏ពិតមែនប៉ុន្តែសម័យខ្លួនទាំងពីរមិនទាន់បានបញ្ជាក់ច្បាស់នៅឡើយទេថាពួកគេពិតជារៀបការពិតប្រាកដឬគ្រាន់តែថតបទចម្រៀង